ក៏មានបងប្អូនយើងមួយចំនួនមានការបារម្ភនិងកង្វល់អំពីព្រែកជីកល្ងាចបិញខ្ញុំឃើញមានអ្នកចេញមកដាក់សារថាសូមឲ្យឈប់ធ្វើទៅដកព្រែកជីកនេះកុំឲ្យបាត់បង់ទឹកដីនិងបាត់បង់អធិបតេយ្យភាពការបញ្ជាក់របស់បងប្អូនគឺជាកង្វល់តែខ្ញុំគោរពជុំគិតឲ្យស្មារតីជាតិយុត្រូវទៅវិញការបញ្ជាក់កង្វល់អំពីការបាត់បង់ទឹកដីនិងការបាត់បង់អធិបតេយ្យភាពជាតិគឺត្រូវតែមានព្រោះយើងធ្លាប់បោះហើយពីសម័យអាណាចក្រនគរភ្នំអាណាចក្រហ្វូដនជាមួយយើងហៅអាណាចក្រភ្នំសម័យនគរភ្នំមកដល់នេះយើងក៏ថប់ថយហើយអ្វីដែលយើងមានរាល់ថ្ងៃយើងត្រូវការពីឲ្យបានប៉ុន្តែខ្ញុំសូមបញ្ជាក់ចេះកន្លងទៅគឺមានការលើកឡើងខ្ញុំមើលការស្រង់ពីកង្វល់អ្នកខ្លះថាក្រោយពេលជីកនេះធ្វើហើយគឺមកកណាត់ទៅខាងត្បូងខាងកើតនឹងគឺគេយកហើយតិចម្ដងតិចម្ដង20 30ឆ្នាំទៀតគឺគេយកបាត់ហើយនេះចំណាប់បងប្អូនដែរកំពុងតែព្រួយបារម្ភអំពីការបាត់បង់ទឹកដីគិតថាយើងធ្វើនេះគេសប្បាយចិត្តព្រោះតិចទៀតយើងបាត់បងប្អូនខ្លះព្រួយបារម្ភអំពីអធិបតេយ្យថាប្រេជីកនៅលើដីខ្មែរយើងមែនប៉ុន្តែប្រទេសផ្សេងគ្រប់គ្រងពួកយើងទៅខ្ចីលេងគេមកធ្វើក្រុមហ៊ុនគេធ្វើអញ្ចឹងគេគ្រប់គ្រងយើងបាត់អធិបតេយ្យភាពលើការប្រើប្រាស់គេចង់ធ្វើអីក៏បានខ្មែរយើងប្រើមិនបានទេអានេះដែលខ្ញុំមើលឃើញនៅកង្វល់ចឹងហើយបានមានការស្នើសុំថាកុំធ្វើអីប្រេជីនេះសម្រាប់ខ្ញុំដោយសារកង្វល់នេះហើយដែលចាំបាច់យើងត្រូវឆ្លើយតបពន្យល់បង្ហាញឲ្យច្បាស់ដើម្បីដោះស្រាយឆ្លើយតបទៅនឹងកង្វល់និងភាពមន្ទិលសង្ស័យដែលយើងដាច់ខាតត្រូវតែធ្វើប្រេជីនេះឲ្យបានទោះក្នុងតម្លៃណាក៏ដោយហេតុអីបើយើងមិនធ្វើយើងមិនត្រឹមតែបាត់បង់នៅអធិបតេយ្យភាពការពង្រឹងអធិបតេយ្យភាពការពង្រឹងសក្តានុពលសេដ្ឋកិច្ចការពង្រឹងទាញយកឱកាសដើម្បីពង្រឹងជាតិរបស់យើងសេដ្ឋកិច្ចទឹកពណ៌នោះទេប៉ុន្តែបើសិនជាយើងមិនធ្វើយើងអាចដោះស្រាយនៅកង្វល់របស់បងប្អូនមួយចំនួនតូចពីរឿងបាត់បង់ទឹកដីពីរឿងបាត់បង់អធិបតេយ្យភាពហើយរឿងបាត់បង់អធិបតេយ្យភាពនេះខ្ញុំសូមបញ្ជាក់បាត់បង់ទឹកដីមិនទៅរួចទេព្រោះនៅតែជាដែនរបស់យើងយើងបោះបង្គោលរួចហើយប្រជាពលរដ្ឋយើងរស់នៅរាប់លានអ្នកទៅហើយហើយគ្មានគម្រោងទៅឲ្យកាត់ទៅឲ្យពីណាគេទេហើយគ្មានពីណាបលិបយកខេតនៅខាងកើតឬខាងត្បូងនៃព្រែកនេះទេចំពោះអធិបតេយ្យភាពឯកឧត្តមសុនចន្ទុលបានបញ្ជាក់ឲ្យគម្រោងនេះគឺជាគម្រោង BOT មិនមែនជាគម្រោងកម្ចីរបស់រដ្ឋាភិបាលទៅខ្ចីជាពាក់ប្រទេសណាដើម្បីយកមកធ្វើទេជាគម្រោង BOT បានន័យថាក្រុមហ៊ុនឯកជនទេដែលទៅខ្ចីថវិកាយកមកវិនិយោគឃើញនេះហើយនៅក្នុងក្រុមហ៊ុនវិនិយោគឯកជននេះទៀតពីដើមឡើយពិតណាស់
គឺក្រុមហ៊ុនបរទេស 100% ប៉ុន្តែមកដល់ពេលនេះគឺខ្មែរក្រុមហ៊ុនក្នុងស្រុកគឺជាគេថាមានភាគហ៊ុនធំបានន័យថាគម្រោងនេះយើងអាចរាប់បានជាគម្រោងដែលវិនិយោគដោយកូនខ្មែរដែលមានការចូលរួមពីក្រុមហ៊ុនបរទេសក្នុងមួយផ្នែកតែប៉ុណ្ណោះបាទប្រែកជីកនេះមាន2កណាត់3កណាត់មួយកណាត់2ទន្លេមេគង្គក្រោមប្រែកតកែវនៅកន្លែងចំណុចហ្នឹងទៅដល់ភ្ជាប់ជាមួយទន្លេបាសាក់នៅត្រើយស្លាចប់ស្អាង20គីឡូជាង21គីឡូនៅក្នុងដំណាក់កាលនេះកន្លែងនេះគឺយើងមានក្រុមហ៊ុនខ្មែរ 100% ជាអ្នកអនុវត្តនៅទីនេះហើយក្នុងក្រុមហ៊ុនខ្មែរ 100% នេះគឺមានសហគ្រាសសាធារណៈបរដ្ឋមានកំពង់ផែស្វយ័តប្រសិទ្ធអនុកំពង់ផែស្វយ័តភ្នំពេញ 51% ក្រៅពីនោះមានក្រុមហ៊ុន OCIC 49% ទេអញ្ចឹងគឺក្រុមហ៊ុនខ្មែរហើយក្រុមហ៊ុនរដ្ឋយើងជាអ្នកកាន់ភាគធំនៅទីនេះបាទអញ្ចឹងมันមានបរទេសនៅទីនេះទេมันអាចបាត់អធិបតេយ្យភាពទីមកកណាត់ពីប្រែកទៅហិញនៅកោះធំចាក់ទៅដល់កែប130គីឡូយើងមានក្រុមហ៊ុនការចូលរួមរបស់ក្រុមហ៊ុន CRBC របស់ជាតិដែលពីមុនគាត់ 100% ឥឡូវគាត់ថយមកត្រឹមតែ 49% ទេគឺឲ្យក្រុមហ៊ុនខ្មែរឡើង 51% អញ្ចឹងកុំខ្លាចថាក្រុមហ៊ុនបរទេសគ្រប់គ្រងប្រើប្រាស់គឺក្រុមហ៊ុនខ្មែរសុទ្ធសាធគ្រប់គ្រងទាំងពីរកំណាត់នេះថាវិការខ្វះហើយក្រុមនោះក្រុមហ៊ុនរដ្ឋសហគ្រាសរដ្ឋរបស់យើងជាអ្នកគ្រប់គ្រងគេថាពាក្យតនិចធំតែទោះជាយ៉ាងណាក៏ដោយ BOT មិនមែនបានន័យថាបាត់អធិបតេយ្យភាពទេគេធ្វើផ្លូវគេមានសិទ្ធិយកតែលុយទេតែច្បាប់យើងស្អីយើងទាំងអស់គ្មានសិទ្ធិទៅឲ្យកាត់ឲ្យពីណាទេក្រុមហ៊ុនវិនិយោគក្រៅប្រទេសមកពីប្រទេសណាក៏ដោយក្រុមហ៊ុនអាមេរិកមកវិនិយោគធ្វើហោងចាក់មកកន្លែងក៏មិនបាត់បង់អធិបតេយ្យភាពដែរគេដាក់ទុនធ្វើនៅនោះប៉ុន្តែក្រុមច្បាប់យើងធ្វើផ្លូវក៏ដោយស្អីក៏ដោយ BOT បានន័យថាមិនមែនទិញកន្លែងទាំងដាច់យកសិទ្ធិអធិបតេយ្យភាពទេអធិបតេយ្យភាពមានតែផ្អែកទៅលើមានតែស្ថានឯកអគ្គរដ្ឋទូតរដ្ឋទូតទេទីសញ្ញាវិញដែលយើងធ្វើប៉ុន្តែសម្រាប់កម្ពុជារដ្ឋធម្មនុញ្ញយើងគ្មានឲ្យកន្លែងណាដីណាបាត់អធិបតេយ្យភាពកម្ពុជានោះទេអញ្ចឹងក្រុមហ៊ុនវិនិយោគទាំងអស់បងប្អូនកំប្រួយបងប្អូនដែលប្រួយបារម្ភថាគម្រោងនេះហើយយើងនឹងបាត់អធិបតេយ្យភាពនៃការប្រើប្រាស់សូមច្បាស់ឡើងវិញគម្រោងនេះមិនបាត់ទេតែផ្ទុយទៅវិញគម្រោងនេះគឺបើយើងនិយាយគឺថាគម្រោងរបស់ខ្មែរអ្នកធ្វើឲ្យមានការចូលរួមមួយភាគពីក្រុមហ៊ុនបរទេសនេះគឺយើងសូមបញ្ជាក់បែបនេះចាំកំប្រួយពីរឿងបាត់អធិបតេយ្យភាពថាធ្វើឲ្យគេមិនឲ្យប្រើគេប្រើសម្រាប់យោធាប្រើសម្រាប់អីនោះកំប្រួយបារម្ភអស់សោះ